ទីបំផុតលោកដូណាតរ៉មប៉ៃកជនប្រធានឥទ្ធិពលពីខាងគណៈបក្សសាធារណរដ្ឋបានត្រឡប់មកកាន់សិតវិមានសាជីថ្មីក្រោយយកឆ្នះអ្នកស្រីកាម៉ាឡាហេរីសប៉ៃកជនប្រធានឥទ្ធិពលនៃគណៈបក្សវិជាតុបតែយដោយទទួលបាននៅសំលេងអង្គប្រតិភូតំណាងចំនួន277ចំណែកអ្នកស្រីកាម៉ាឡាហេរីសទទួលបានតែ224តែប៉ុណ្ណោះក្រោយទទួលបានជាចំណេះទៅលើប៉ៃកជនប្រធានឥទ្ធិពលអ្នកស្រីកាម៉ាឡាហេរីសក្នុងការបោះឆ្នោតប្រធានឥទ្ធិពលអាមេរិកនៅថ្ងៃទី5ខែវិច្ឆិកាលោកដូណាតរ៉ម lai ជាប្រធាននាយកប្រទេសអាមេរិកជាលើកទី2ដែលឈ្នះការបោះឆ្នោតពីអាណត្តិមិនជាប់គ្នា ការឈ្នះឆ្នោត២អាណត្តិមិនជាប់គ្នាគឺជាការទទួលជ័យជំនះក្នុងអាណត្តិដំបូងបន្ទាប់មកធ្លាក់ក្នុងអាណត្តិទី២និងចុងក្រោយជាប់នៅក្នុងអាណត្តិទី៣ប៉េកិច្ចុនបានប្រកួតប្រជែងតំណែងប្រធានាធិបតីបីលើកដោយឈ្នះលើកទី១និងលើកទី៣លោកដូណាល់ត្រាំបានយកឈ្នះអ្នកស្រីហេឡរីក្លិនតុនដើម្បីក្លាយជាប្រធានាធិបតីទី45នៅឆ្នាំ2017និងបានចាញ់លោកជូបៃដិននៅឆ្នាំ2020ក្រោយមកលោកបានឈ្នះអ្នកស្រីខាម៉ាឡាហេរីសដើម្បីក្លាយជាប្រធានាធិបតីទី47នៅឆ្នាំ ២ .25 ខាងមុខនេះលោកត្រាំជាប្រធាននាយដ្ឋមន្ត្រីទី2ហើយដែលមានកំណត់ត្រានេះហើយលោកនឹងខ្លាយជាប្រធាននាយដ្ឋមន្ត្រីទី47របស់អាមេរិកលោកត្រាំក៏ខ្លាយជាបេក្ខជនគណៈបក្សសាធារណរដ្ឋដំបូងគេបងអស់ដែរដែលបំបីកំណត់ត្រានេះក្រុមអ្នកវិភាគបានលើកឡើងថាការវិលមកកាន់សេតវិមានជាថ្មីរបស់លោកត្រាំអាចជំរុញឲ្យចិនដាក់ចេញនៅយុទ្ធសាស្ត្រសារពើពុនធំជាងអ្នកស្រីខាម៉ាឡាហារីសឈ្នះពី10%ទៅ20%ដើម្បីឆ្លើយតបទៅនឹងស្ថានភាពនេះ លោក ترام នឹងខ្ល้ายជាប្រធាននាយដ្ឋបតីអាមេរិកទី2ដែលមិនកាន់តំណែងនៅសេតវិមានមិនជាប់គ្នារយៈពេល2ປີអាណត្តិ បុគ្គលដំបូងដែលបានកំណត់ត្រានេះគឺប្រធានាធិបតីអាមេរិកទី22និងទី24គឺលោក Grover Cleveland មកពីគណៈបកប្រជាធិបតីពីប្រទេសកម្ពុជាអនុវិញនាយករដ្ឋមន្ត្រីតពុយថ្មីលោកហ៊ុនម៉ាណែតនៅថ្ងៃទី6ខែក ვი សកាបានផ្សាយសារលិខិតអបអរសាទរជូនដល់លោកដូណាល់ត្រាំដែលបានคล้ายជាប្រធានាធិបតីទី47របស់អាមេរិកបន្ទាប់ពីយកឈ្នះអ្នកស្រី Kamala Harris <coughs> ក្នុងលិខិតមួយฉบับដែល terp តែជាសាយលោកបានសរសេរថាសូមគោរពលោកប្រធានាធិបតីជាប់ឆ្នោតក្នុងនាមជា រដ្ឋាភិបាលនៃប្រជាតីកម្ពុជាមានសក្តានុពលដ៏រឹករៀងយ៉ាងខ្លាំងក្នុងការអបអរសាទរយ៉ាងស្មោះស្ម័គ្រចំពោះការវិលត្រឡប់ជាប្រវត្តិសាស្ត្ររបស់លោកនៀមជាប្រធាននាយករដ្ឋមន្ត្រីអាមេរិករដ្ឋាភិបាលនៃប្រជាជនកម្ពុជាយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះចំណងមិត្តភាពដ៏យូរអង្វែងរវាងប្រទេសទាំងពីរដែលប្រពៃខួបលើកទី75ឆ្នាំនៅឆ្នាំក្រោយនេះបន្ទាប់បីជាលទ្ធផលផ្លូវការមិនទាន់ចេញនៅឡើយក្តីមេដឹកនាំប្រទេសធំៗជាច្រើនបានចិញ្លិខិតអបអរសាទរលោកត្រាំដែលកំពុងនាំមុខក្នុងការបោះឆ្នោតនឹងត្រៀមខ្លួនមកកាន់សិទ្ធិ វិមានសភាជាថ្មីក្នុងនាមជាប្រធានាធិបតីអាមេរិកទី47មេដឹកនាំប្រទេសធំៗទាំងអស់នោះមានដូចជាអង់គ្លេសបារាំងហុងគ្រីអ៊ីតាលីអ៊ុយក្រែននិងប្រមុខអង្គការ NATO ផងដែរ